និទានអំពីគ្រួសារមួយដែលរៀបការជាយូរណាស់មកដែរហើយប៉ុន្តែមិនមានកូនចៅនឹងគេសោះគ្រួសារនេះមានមុខរបរជាអ្នកដាំបន្លែបន្តិចបន្តួចដើម្បីចិញ្ចឹមជីវិតប៉ុន្តែជីវភាពគ្រួសាររបស់គេគឺមិនក្រីក្រនោះឡើយដោយសារថាពួកគេបានគេដំណើរពីឪពុកម្ដាយរបស់គេដែលជាអ្នកមានស្ដុកស្ដង់កាលពីសម័យនោះប្តីតែងតែមានមន្ទិលសង្ស័យនៅក្នុងចិត្តថាប្រពន្ធរបស់ខ្លួនហាក់បីដូចជាស្ដាប់ខ្លួននិយាយមិនតបបានសោះប្តីគិតថាប្រពន្ធរបស់ខ្លួនប្រកបជាមានបញ្ហាត្រជាប្តីសម្រេចចិត្តនឹងទៅជួបលោកគ្រូពេទ្យលោកពេទ្យប្រពន្ធរបស់ខ្លួនក៏ដើរចូលមកដល់ហើយក៏ទៅជួបប្តីថាបងអូនឃើញបងណាទៅវិញទៅមកទៅវិញទៅមកតើបងមានបញ្ហាអ្វីមែនទេប្រពន្ធនោះប្តីក៏បានឆ្លើយទៅប្រាប់ប្រពន្ធវិញថាអូអូនបងមិនមានបញ្ហាអ្វីទេបងគ្រាន់តែដើរទៅវិញទៅមកទោះជាការហាត់ប្រាណតែប៉ុណ្ណោះណាអូនបន្ទាប់មកប្តីក៏ធ្វើដំណើរទៅមន្ទីរពេទ្យដើម្បីទៅសួរអ្នកឯកទេសជំនាញខាងប្រជាលោកគ្រូពេទ្យក៏ចាប់ផ្ដើមសួរប្តីនោះថាមើលក្មួយតើក្មួយមានបញ្ហាអ្វីបានជាមកដល់មន្ទីរពេទ្យនេះជំរាបលោកគ្រូពេទ្យខ្ញុំមានអារម្មណ៍ថាប្រពន្ធរបស់ខ្ញុំហាក់បីដូចជាមានបញ្ហាត្រជាក់នៅពេលដែលខ្ញុំត្រៃឆៅគាត់ម្ដងម្ដងគាត់ហាក់បីដូចជាស្ដាប់ការហៅរបស់ខ្ញុំមិនលឺសោះអបញ្ហាអញ្ចឹងទេអញ្ចឹងចូលក្មួយធ្វើតាមលោកគ្រូចូលក្មួយឈរចម្ងាយ12ម៉ែត្រពីប្រពន្ធរបស់ក្មួយហើយស្រែកហៅបើត្រៃឆៅមិនលឺចូល9ម៉ែត្របើត្រៃឆៅមិនលឺទៀតចូលក្មួយដល់ចូលដល់6ម៉ែត្រពីប្រពន្ធរបស់ខ្លួនហើយស្រែកហៅប្រពន្ធរបស់ខ្លួនបើសិនជាប្រពន្ធមិនលឺទៀតបានន័យថាប្រពន្ធរបស់ក្មួយគឺមានបញ្ហាប្រតិកម្មពេលនោះបែងក៏ត្រឡប់មកផ្ទះវិញហើយក៏ធ្វើតាមការណែនាំរបស់លោកគ្រូពេទ្យក៏ចាប់ផ្ដើមហៅប្រពន្ធរបស់ខ្លួនចម្ងាយ12ម៉ែត្រអូនអូនអូនធ្វើអ្វីនឹង12ម៉ែត្រមិនលឺដីរបស់ខ្លួនក៏ឈានចូល9ម៉ែត្រអូនអូនលឺបងស្រែកហៅអូននៅតែមិនលឺបរោះនោះក៏ដើរចូល6ម៉ែត្រអូនអត់លឺទៀតប្រពន្ធក៏ចាប់ផ្ដើមនិយាយទៅកាន់ប្ដីថាបងបងបានស្រែកហៅអូនបងតាមសារហើយអូនក៏បានឆ្លើយទៅបងជាច្រើនសារមកហើយដែរបងស្ដាប់អូនឆ្លើយបងមិនបានទេឬគូបញ្ជាក់ថានៅពេលខ្លះបញ្ហាដែលកើតមានឡើងនោះមិនមែនមកពីមនុស្សជុំវិញខ្លួនយើងទេតែអាចមកពីយើងក៏ថាបានដែរពេលខ្លះមនុស្សយើងមិនបានចាប់ផ្លឹកទៅលើបញ្ហាខ្លួនឯងទេហើយជាញឹកញាប់បានដាក់កំហុសទៅលើអ្នកដទៃទៅវិញ